The dance of the swans is so graceful and charming. ចឹងចំពោះគ្នាយើងមកថ្មីកុំភ្លេចជួយចុច Subscribe ខ្ញុំម្នាក់មួយផងហើយបើកសញ្ញាហុករឹងហើយយកពាក្យថា All ដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំទៀតបាទហើយក៏អរគុណគ្នាយើងមែនទែនដែលបានគាំទ្រខ្ញុំបាទសួស្តីអ្នកគ្នាស្វាគមន៍មួយខ្ញុំម្ដងទៀតហើយខ្ញុំបាទ Dynamic Storm ហើយនៅថ្ងៃនេះដែរគឺខ្ញុំនឹងមកធ្វើការបើកជាមួយនឹង Skin Zodiac ទើបតែចេញមកនេះគឺជា Skin Zodiac របស់ Odette អញ្ចឹងចំពោះគ្នាយើងណាដែលចង់ប្រវល់យក Skin Zodiac ហើយអត់ណែមាន Skin Zodiac សោះនៅពេលដែលអ្នកទាំងអស់គ្នាបើកមុនដំបូងត្រូវចំណាយ1050 Diamond អាចដល់1400ហើយបើយើងមាន Skin Zodiac មួយហើយគឺវាបញ្ចុះតម្លៃតាមនឹងទៀតអាចអស់ដល់ទៅ980 Diamond ដល់1260 Diamond ហើយបើយើងមាន2គឺអាចចំណាយអស់840 Diamond ដល់1120 Diamond ហើយបើយើងមាន3គឺវាបញ្ចុះតម្លៃ770 Diamond ឬក៏អាចបើកដល់980 Diamond ហើយបើយើងមាន4គឺកាន់តែអស់តិចអស់តែ600 Diamond ទេ630 Diamondអាចដល់840 diamond ហើយបើយើងមាន5 skin zodiac យើងអាចចំណាយអស់តែ560 diamond ដល់តែ700 diamond ទេហើយបើយើងមាន skin zodiac 6ទៀតគឺហត់តតិចមែនតើអ្នកនរអស់តែ420 diamond ដល់560 diamond ទេអញ្ចឹងគឺវាអែមែនតើហើយចំពោះ skin zodiac មួយនេះគឺកប់សេរីខ្លាំងមែនតើអ្នកនរគ្នាប៉ុន្តែខ្ញុំក៏មិនមែនជាដៃនារីនារីដែរប៉ុន្តែខ្ញុំនឹងធ្វើការយក skin zodiacបាទអូដេតនេះទៅលេងនៅវគ្គ Classic 2វគ្គហើយអ្នកទាំងអស់គ្នាមើលថាខ្ញុំលើកឃ្លៀកខ្លាំងវិញណាអញ្ចឹងឥឡូវកុំឲ្យខាតពេលចូលទៅកាន់ Gameplay របស់យើងតែម្ដងThank you.
is ready. Attack the turtle.
attack the Lord. Thank you.
with